សូមអញ្ជើញលោកអ្នកនាងចុចឡាយឬចុចសាប់ស្ក្រាយដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលាក្រុមយុវជនថៃនៅតាមសាកលវិទ្យាល័យនិងនៅតាមវិទ្យាល័យមួយចំនួនកំពុងតែធ្វើចលនាតវ៉ាកក្រើកជាថ្មីទៀតនៅក្នុងការប្រឆាំងរដ្ឋាភិបាលដែលកើតចេញពីក្រុមយោធានិងទាមទារឲ្យកាត់បន្ថយអំណាចរបស់ព្រះមហាក្សត្របើទោះបីជាពួកគេដឹងថាការតវ៉ានេះអាចប្រឈមទៅនឹងការបង្ក្រាប នៅក្នុងឆ្នាំ1996នៅក្នុងឆ្នាំ1996កើតសពីក៏ដោយចលនារបស់សិស្សនិស្សិតថៃងើបឡើងតវ៉ាជាថ្មីចាប់ពីពាក់កណ្ដាលខែកក្កដាឆ្នាំ2020នេះតាមហេតុដំបូងគឺត្រឹមនិស្សិតតែប្រមាណរាប់រយនាក់ទាមទារឲ្យរដ្ឋាភិបាលដែលដឹកនាំដោយលោកប្រយុទ្ធចន្ទឧចាចុះចេញពីតំណែងហើយរៀបចំការបោះឆ្នោតឡើងវិញដោយពួកគេចោទថារដ្ឋាភិបាលនេះឡើងកាន់តំណែងដោយការបោះឆ្នោតមិនត្រឹមត្រូវនិងមិនមានសមត្ថភាពក្នុងការដោះស្រាយបញ្ហា
ឲ្យតម្លៃខ្ពស់ទៅលើព្រះមហាក្សត្រហើយអំណាចរបស់ព្រះមហាក្សត្រក៏មានឥទ្ធិពលខ្លាំងប៉ុន្តែនៅពេលនេះសិស្សនិស្សិតបែរជាតវ៉ាប្រឆាំងដោយបើកចំហទៅវិញក្រោយពីការចេញតវ៉ារបស់និស្សិតនៅតាមសាកលវិទ្យាល័យមួយរយៈរដ្ឋមន្ត្រីក្រសួងអប់រំរបស់ថៃលោកថាណពលទេពសុវណ្ណបានចេញសារព្រមានដល់សិស្សនៅតាមវិទ្យាល័យមិនឲ្យប្រើប្រាស់បណ្ដាញសង្គមក្នុងការចូលរួមតវ៉ាឬរិះគន់ព្រះមហាក្សត្រនោះទេក្រោយពីមានសារព្រមានរបស់រដ្ឋមន្ត្រីក្រសួងអប់រំភ្លាមៗនោះចលនាសិស្សនៅតាមវិទ្យាល័យក៏ផ្ទុះឡើងទៀតដោយទាមទារឲ្យរដ្ឋមន្ត្រីអប់រំរូបនោះចុះចេញពីតំណែងហើយក៏ពួកគេចូលរួមតវ៉ាជាមួយនិស្សិតនៅតាមសាកលវិទ្យាល័យសិស្សដែលមានឈ្មោះថាសូពីចាឆាឡុំអាយុ18ឆ្នាំថ្លែងប្រាប់ទីភ្នាក់ងារសារព័ត៌មានរយទ័រពេលដែលពួកគេចេញតវ៉ាកាលពីថ្ងៃទី5ខែកញ្ញាថាពួកគេត្រូវការសិទ្ធិសេរីភាពយុវជនរូបនេះបានបញ្ជាក់ថារដ្ឋមន្ត្រីក្រសួងអប់រំថៃកំពុងតែធ្វើឲ្យពួកគេខ្លាចទៅជាអាយ៉ងឬជាឧបករណ៍ដែលគេប្រើប្រាស់ហើយពួកគេបញ្ជាក់ថាពួកគេមិនមែនជាម៉ាស៊ីនសម្រាប់ការបង្វែរតាមតែអំពើចិត្តនោះទេពួកគេជាយុវជនត្រូវការសិទ្ធិសេរីភាពក្នុងការបញ្ចេញគំនិតទស្សនៈផ្ទាល់ខ្លួននេះមិនមែនជាចលនាថ្មីនោះទេនៅក្នុងប្រទេសថៃគឺពីអតីតកាលសិស្សនិស្សិតតែងតែចេញមុខតវ៉ាជាបន្តបន្ទាប់ក្នុងការតវ៉ានៅពេលកន្លងមកនោះគឺព្រឹត្តិការណ៍ធំពីរដែលកងកម្លាំងបានបង្ក្រាបនិងសម្លាប់ទៅលើក្រុមសិស្សនិស្សិតបញ្ញវន្តនៅពេលតវ៉ាគឺកើតឡើងនៅឆ្នាំ1976និងនៅឆ្នាំ1992នៅឆ្នាំ1976និស្សិតនៃសាកលវិទ្យាល័យធម្មសាស្ត្របានរៀបចំការតវ៉ាប្រឆាំងទៅលើការសម្រេចរបស់ព្រះមហាក្សត្រដែលរៀបចំឲ្យលោកថានុនគីទីកាចនវិលចូលកាន់តំណែងវិញជានាយករដ្ឋមន្ត្រីសិស្សនិស្សិតបញ្ញវន្តនៅប្រទេសថៃនៅពេលនោះចាត់ទុកថាបុគ្គលរូបនេះគឺជាជនផ្ដាច់ការដែលធ្លាប់ដឹកនាំនៅពេលកន្លងមកដែលពួកគេមិនអាចទទួលយកបាននោះទេហេតុការណ៍បង្ក្រាបនៅសាលាធម្មសាស្ត្រនៅក្នុងខែតុលាឆ្នាំ1976របាយការណ៍របស់រដ្ឋាភិបាលបានបង្ហាញថាបណ្ដាលឲ្យមានអ្នកស្លាប់ចំនួន46នាក់ប៉ុន្តែរបាយការណ៍របស់អ្នកឃ្លាំមើលអះអាងថាមានអ្នកស្លាប់រហូតដល់ជាង100នាក់ចំណែកឯចលនាមហាជននៅឆ្នាំ1992ប្រឆាំងទៅនឹងអំណាចឧត្តមសេនីយ៍ជាន់ខ្ពស់ដែលចូលរួមភាគច្រើនដោយក្រុមនិស្សិតបញ្ញវន្តនៅពេលនោះក៏មានការបង្ក្រាបនិងសម្លាប់រង្គាលដែររបាយការណ៍របស់រដ្ឋាភិបាលបញ្ជាក់ថាមានអ្នកស្លាប់52នាក់ប៉ុន្តែអ្នកឃ្លាំមើលអះអាងថាមានសាកសពនិងអ្នកតវ៉ាជាច្រើនអ្នកផ្សេងទៀតត្រូវបានចាប់ដាក់ក្នុងរថយន្តទ្រង់ហើយដឹកចេញពីទីក្រុងបាងកកដែលគេអះអាងថាអាចនឹងមានការធ្វើទារុណកម្មនិងសម្លាប់នៅទីនោះថែមទៀតពេលដែលសួរថាព្រឹត្តិការណ៍បង្ក្រាបនិងសម្លាប់ទាំងនេះតើសិស្សនិស្សិតថៃបានដឹងដែរឬទេនោះគឺប្រកាសជាបានដឹងព្រោះពួកគេជាក្រុមនិស្សិតបញ្ញវន្តដែលមានការសិក្សាស្រាវជ្រាវលើសពីដឹងពួកគេក៏យកហេតុការណ៍ទាំងនេះយកមកថ្លែងនៅក្នុងពេលប្រមូលផ្ដុំតវ៉ាទៀតផង
មេដឹកនាំសិស្សមួយរូបឈ្មោះប៉ានូសាយ៉ាដែលឡើងអានសេចក្ដីថ្លែងការណ៍ដែលពួកគេទាមទារឲ្យរដ្ឋាភិបាលត្រូវតែដោះស្រាយនោះគឺនៅក្នុងសាររបស់ពួកគេក៏បានបញ្ជាក់ថាពួកគេត្រូវការសិទ្ធិសេរីភាពហើយការតវ៉ាទាំងនេះអាចប្រឈមទៅនឹងការទប់ស្កាត់ ឬបង្ក្រាបដូចឆ្នាំ1996និងឆ្នាំ1997តើមូលហេតុអ្វីបានជាសិស្សនិស្សិតទាំងនេះមិនជ្រើសរើសយកការសប្បាយនៅកន្លែងកំសាន្តឬសប្បាយជាមួយគ្រឿងស្រវឹងតាមវ័យរបស់ពួកគេនោះបែរជាហ៊ានប្រើប្រាស់វិធីសាស្ត្រជ្រើសរើសយកការតវ៉ាប្រឆាំងជាមួយអំណាចព្រះមហាក្សត្រនិងអំណាចរបស់រដ្ឋាភិបាលដែលមានឥទ្ធិពលមហិមាទៅវិញនោះបញ្ហាទី1គឺតកតងទៅនឹងបញ្ហាប្រទេសជាតិ រឿងរ៉ាវនៃការរីកចម្រើនរបស់ជាតិគឺជាបញ្ហាចម្បងដែលស្ថិតនៅក្នុងចិត្តរបស់យុវជនថៃហើយពួកគេបានតាមដានការងាររបស់រដ្ឋាភិបាលយុវជនថៃក៏បានបង្ហាញការមិនពេញចិត្តដែលរដ្ឋាភិបាលនៃប្រទេសរបស់ខ្លួនមិនធ្វើឲ្យសេដ្ឋកិច្ចរីកចម្រើនដោយពួកគេប្រៀបធៀបជាមួយប្រទេសវៀតណាមដែលកំពុងតែមានសេដ្ឋកិច្ចស្ទុះឡើងទៅមុខលឿនបញ្ហាមួយទៀតគឺបញ្ហាផ្ទាល់ខ្លួនបញ្ហាសេដ្ឋកិច្ចដែលមិនរីកចម្រើនជឿន
ដែលត្រូវបញ្ចប់ការសិក្សានៅក្នុងវងមនុស្ស នៃការតវ៉ាក៏មានការលើកឡើងពីបញ្ហានិស្សិតដែលត្រូវបញ្ចប់ការសិក្សានៅឆ្នាំនេះប្រមាណ5សែននាក់និងមិនមានការងារធ្វើគ្រប់គ្រាន់នោះទេចំណែកចំណុចមួយទៀតដែលលេចធ្លោដែរគឺបញ្ហាមានការគោរពសិទ្ធិនិងការគ្រប់គ្រងចលនារបស់សិស្សនិស្សិតនេះជាមូលហេតុចម្បងមួយដែលធ្វើឲ្យចលនាតវ៉ារបស់ពួកគេដំណើរទៅមុខយ៉ាងរលូននិងមានឥទ្ធិពលទៅលើរដ្ឋាភិបាលអ្នកគ្រប់គ្រងអាចពីសមាជិកក្រុមគ្រួសារពីមិត្តភ័ក្តិនិងស្ថាប័ន
ចលនារបស់សិស្សនិស្សិតដោយផ្ទាល់បានពួកគេក៏បានណែនាំទៅកាន់សាលារៀនឲ្យរកវិធីទប់ស្កាត់កុំឲ្យសិស្សនិស្សិតចេញមុខតវ៉ាប្រឆាំងរដ្ឋាភិបាលនិងប្រឆាំងព្រះមហាក្សត្រទោះជាសាលាទាំងអស់នៅថៃ ដែលសាលាភិជាច្រើនទទួលបានការគាំទ្រពីរដ្ឋក៏ដោយក៏ពួកគេនៅតែទាមទារសិទ្ធិសម្រេចដោយឯករាជ្យដោយមិនធ្វើអ្វីតាមការចង់បានរបស់រដ្ឋាភិបាលនោះទេលោកអនុសនយូណូសាស្ត្រាចារ្យនៅសាកលវិទ្យាល័យធម្មសាតដែលបានចូលរួមជាមួយបណ្ឌិតសភាជាង 100%អ្នកផ្សេងទៀតក្នុងការចេញសេចក្តីថ្លែងការណ៍រួមមួយដោយបញ្ជាក់ចំហថាពួកគេគ្រប់គ្រងសិទ្ធិសេរីភាពនៃការបញ្ចេញមតិរបស់សិស្សនិស្សិតដែលថាការទាមទារនេះមិនមានអ្វីខុសឆ្គងមិនប៉ះពាល់ដល់សន្តិសុខសណ្តាប់ធ្នាប់សង្គមនោះទេអ្នកនាំពាក្យរដ្ឋាភិបាលថៃលោកអនុជាបូរ៉ាបច្ឆាស្រីថ្លែងថាជាជំហររបស់រដ្ឋាភិបាលមិនបានព្យាយាមរារាំងសកម្មភាពតវ៉ារបស់សិស្សនិស្សិតនេះទេ ប៉ុន្តែលោកថារដ្ឋាភិបាលនឹងប្រើប្រាស់ច្បាប់ដើម្បីគ្រប់គ្រងមិនឲ្យមានការរីករាលដាលនៃអំពើហិង្សានោះទេទោះយ៉ាងណាក៏ដោយបើតាមផែនការរបស់ក្រមសិស្សនិស្សិតបានបញ្ជាក់ថាបើមិនមានការឆ្លើយតបណាមួយតែពួកគេអាចទទួលយកបាននោះទេពួកគេនឹងរៀបចំការតវ៉ាជាទ្រង់ទ្រាយធំមួយនៅមុខវិមាននាយករដ្ឋមន្ត្រីនៅថ្ងៃទី15ខែកញ្ញាខាងមុខនេះដែលមានអ្នកចូលរួមប្រមាណ100,000នាក់